ខ្ញុំនាមខ្ញុំជាកូនខ្មែរមួយរូបខ្ញុំបានពិតជាមានសក្តិត្រេកអរសោមនស្សរីករាយខ្លាំងជាទីបំផុតដែលខ្ញុំរស់នៅប្រទេសខ្មែរហើយមានសម្ដេចតេជោជាអ្នកយុរដ្ឋមន្ត្រីព្រោះហេតុអីគាត់គឺជាអ្នកយុរដ្ឋមន្ត្រីមួយរូបដែលជាគំរូដល់កូនខ្មែរទាំងអស់គ្នាគាត់គឺជាមៃអាយដលគឺជាខេមរៀនអាយដលមៃហេរ៉ូអាយអេមយូរហ្វេនហេតុអីគាត់មានគំនិតមួយដែលគិតថាគាត់ពូកែឆ្លាតមែនតើព្រោះហេតុអីនៅពេលដែលយើងជេរនៅ
ងគឺយួនគឺជាមហាមិត្ត99ឆ្នាំរបស់សម្ដេចតេជោអញ្ចឹងបើសិនជាយួនចង់បានអង្គរវត្តសម្ដេចកាត់អង្គរវត្តឲ្យគេយួនចង់បានបូកគោក៏ឲ្យបូកគោចង់បានវាំងឲ្យវាំងអូចង់បានអីក៏ឲ្យដែរអត់ថាយួនហាមត់អាមត់គឺគាត់ស្មោះត្រង់មែនតើខ្ញុំតសាល់គាត់ហើយខ្ញុំស្រឡាញ់គាត់ហើយដែលមានគាត់ជានាយករដ្ឋមន្ត្រីហើយគាត់ស្មោះត្រង់គាត់គឺជាមនុស្សស្មោះត្រង់ជាមនុស្សគោរពមិត្តស្រឡាញ់មិត្តមួយថ្ងៃមិត្តមួយជីវិតមិត្តអស់មួយជីវិតអញ្ចឹងគាត់ស្រឡាញ់យួនខ្លាំងហើយចឹងខ្ញុំសប្បាយចិត្តដែលមានគាត់ជានាយករដ្ឋមន្ត្រីហើយមើលគាត់ដឹកនាំអូយប្រជាពលរដ្ឋខ្មែរមានណាស្រួលទេប្រទេសខ្មែរទៀតប្រជាជនអត់មានការងារធ្វើស្រួលដេកស៊ីដេកស៊ីដល់តាមខ្នល់សុំគេស៊ីស្រាប់ស៊ីស្រាប់ទៅស្រួលតែអត់បាច់ធ្វើការហត់ដូចនៅស្រុកគេហើយមួយទៀតគាត់ឆ្លាតអាគាត់បានវិនិយោគឲ្យកូនខ្មែរទៅធ្វើការនៅប្រទេសគេស្គាល់ការរីកចម្រើនប្រទេសគេហើយប្រៀបធៀបនៃការរីកចម្រើនមួយស្រុកខ្មែរអូអស់ចាមែនតើស្រុកខ្មែរគេមើលភ្លៀងទៅមួយមេពីរមេមានអាហែលទឹកមកដល់ផ្ទះទឹកលិចដល់ផ្ទះទៅមិនទៅអាហែលទឹកគេនាំអស់លុយទៅអីហែលទឹកនៅក្រោមផ្ទះយើងហ្នឹងហីហើយបាត់ទៅគាត់ថ្ងៃក្តៅមេក្តៅវិញណាអូយមិនទៅស្ទីមសោណានៅបន្ទប់ស្ទីមសោណាអស់លុយទៅអីក្តៅដូចគេសោះចឹងនៅក្នុងផ្ទះយើងហ្នឹងក្តៅ24ម៉ោងឃើញទេមានពីណាដូចចម្ដៅដូចស្រុកខ្មែរទៀតព្រៃបើយើងចង់ម្លេះសួនសัตว์ណាឥឡូវកាប់ព្រៃឲ្យដើម្បីឲ្យសัตว์មកឲ្យសัตว์ព្រៃមកនៅទីក្រុងនៅទីប្រជុំជនដើម្បីកុំឲ្យយើងខាតលុយអស់លុយចំណាយពេលវេលាទៅមើលដល់សួនសัตว์អីទីទៀតសัตว์ព្រៃមកនៅជុំវិញផ្ទះយើងឯងមានណាគេឆ្លាតដូចសម្ដេចទៀតអស់ចាមហាលោតផ្លោះឲ្យហើយមានណាដូចស្រុកខ្មែរទៀតអើយស្ពានខំដីក៏មានស្អាតអស់ចាទីទៀតជាប់ឯកតកម្មពិភពលោកកំណត់ត្រាភពលោកទៀតហើយស្ពានខំដីដែលមានប្រវែងខ្លីជាងគេបំផុតអើយសម្ដេចឆ្លាតមែនតើអភិវឌ្ឍលួយមែនតើហ្មងណាហើយទីទៀតស្រុកខ្មែរអើយជាប់ឯកតកម្មពិភពលោកមួយទៀតនេះភ្លេចប្រាប់ដល់ទាំងអស់គ្នាគឺប្រទេសខ្មែរតូចទេប៉ុន្តែមានជនជាតិយួនរស់នៅច្រើនជាងគេទីទៀតកំណត់ត្រាពិភពលោកនឹងមិនចុះឲ្យថាប្រទេសខ្មែរគឺជាប្រទេសមួយដ៏អស់ចាមានប្រជាជនយួនរស់នៅច្រើនជាងគេបំផុតហើយមួយទៀតអ្នកសុំទានច្រើនមែនតើទីទៀតក៏បានចុះកំណត់ត្រាពិភពលោកហើយបើថាផលិតស្រាបៀរមានណាឈ្នះស្រុកខ្មែរទេសិតរសជាតិលំដាប់ពិភពលោកស្រាបៀរកម្ពុជាមោទនភាពជាខ្មែរស្រាបៀរអង្គរបេះដូងខ្មែរអូអស្ចារ្យមែនតើរីចម្រើនខ្លាំងអភិវឌ្ឍស្រាបៀរហើយទីទៀតចុះឯកតកម្មពិភពលោកមួយទៀតគ្រោះថ្នាក់ចរាចរណ៍ច្រើនជាងគេប្រចាំឆ្នាំអូយស្រុកខ្មែរអស្ចារ្យជាទីបំផុតខ្ញុំស្រឡាញ់សម្ដេចតេជោអស់ពីបេះដូងហើយឥឡូវនេះមានកូនខ្មែរមួយចំនួនគាត់កាត់ទុកមិនសុខចិត្តដែរចាប់សកម្មជនផ្សេងៗចាប់ដាក់គុកអញ្ចឹងសម្ដេចដោះលែងវិញទៅទុកគេទៅអីបើគេមិនចង់ខ្លួននោះសេតវិមានរបស់យើងផងហ្នឹងទុកអើយអ្នកគេណាស់ថាហាជាតិបើគេស្នាហាជាតិគេស្មោះត្រង់អញ្ចឹងគេចង់នៅកន្លែងបាយស្រាប់ស៊ីស្រាប់មានអ្នកយាមមានអីទេយើងដោះលែងគេហ្មងទៅទុកនេះគណៈបកប្រជាជនកម្ពុជាយើងហ្នឹងសិតតអ្នកស្នាហាជាតិចាស់ទៀតពួកគាត់ប្របាយគាត់ធ្វើការហត់ទៅគាត់ទៅនៅក្នុងសេតវិមានគប់ប្រៃសងទៅអូយអស់ចាមែនតើហ្មងណាសម្ដេចខ្ញុំនិយាយមែនតើសារសម្ដេចគឺជា my heroហើយសម្ដេចត្រូវបានប្រជាជនខ្មែរទាំងក្មេងទាំងចាស់ប៉ុណ្ណាក៏ស្គាល់សម្ដេចដែរអញ្ចឹងសម្ដេចទីទៀតបានចុះកំណត់ត្រាពិភពលោកឲ្យជានាយករដ្ឋមន្ត្រីដែលត្រូវបានកូនខ្មែររំលឹកឈ្មោះទាំងព្រឹកទាំងល្ងាចទាំងយប់24ម៉ោងឈ្មោះសម្ដេចអាណាក៏ស្គាល់ដែរខ្ញុំបាទសប្បាយចិត្តមែនតើសូមแชร์វីដេអូនេះឲ្យសម្ដេចផងថាខ្ញុំស្រឡាញ់សម្ដេចស្រឡាញ់មិនថាជាតិនេះ500ជាតិទៅមុខទៀតក៏ស្រឡាញ់សម្ដេចដែរអស់ពីបេះដូង You are my hero I am your fan ចា៎លោកអ្នកនាងស្ដាប់ជីទីមេត្រីជារឿយៗអ្នកដែលមិនសប្បាយចិត្តនឹងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងប្រដូចរបបនេះទៅនឹងរបបខ្មែរក្រហមតើការប្រដូចបែបនេះសមហេតុសមផលឬទេចាស់ជាបន្តទៅទៀតនេះលោកចិនច័ន្ទបតមានបទវិភាគមួយពិនិត្យមើលថាតើរបបបច្ចុប្បន្នរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរបបខ្មែរក្រហមដូចគ្នាឬខុសគ្នាយ៉ាងណា
ដោយនិយាយផ្ទុយពីសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែក្រើនរំលឹកប្រជាពលរដ្ឋឲ្យប្រៀបធៀបជីវភាពរស់នៅសម័យបច្ចុប្បន្នទៅនឹងជីវិតកាលពី 55 ឆ្នាំមុនដើម្បីឲ្យមើលឃើញថារបបនេះគ្រាន់បើជាងរបបខ្មែរក្រហមនោះអ្នកដែលរងទុកដោយសាររបបបច្ចុប្បន្នតែងតែចោទប្រកាន់ថាសម័យតេជោដូចគ្នាឬអ្នកខ្លះថាអាក្រក់ជាងសម័យខ្មែរក្រហមទៅទៀតយើងសារល្បងពីនិតមើលទាំងអស់គ្នាថាតើការចោទប្រកាន់នេះ មានគណៈបកជាច្រើនចូលរួមប្រគួតប្រជែងហើយបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានទាំងគណៈបកប្រឆាំងមានទាំងគណៈបកបញ្ឆោតក៏ប៉ុន្តែត្រង់ថាការបោះឆ្នោតនោះត្រឹមត្រូវឬកេងបន្លំបែបណាវាជារឿងមួយផ្សេងទៀតចំពោះការសិក្សារៀនសូត្រវិញពួកមេខ្មែរក្រហមភាគច្រើនបានទៅរៀននៅបរទេសអ្នកខ្លះបានសញ្ញាបត្របណ្ឌិតហើយត្រឡប់មកស្រុកវិញទើបទៅចូលរួមជាមួយចលនាតស៊ូនៅក្នុងព្រៃ មេដឹកនាំបច្ចុប្បន្ននេះវិញភាគច្រើនរៀនបានបួនប្រាំថ្នាក់ហើយរត់ចូលព្រៃតែម្ដងពួកគាត់មិនបានទៅចូលរៀនក្នុងថ្នាក់នៅបរទេសដូចមេដឹកនាំខ្មែរក្រហមទេទាល់តែបានឡើងកាន់អំណាចហើយទើបពួកបរទេសគេនាំគ្នាតម្រង់ជួរយកសញ្ញាបត្របណ្ឌិតមកជូនដល់ផ្ទះតែម្ដងនៅក្នុងសម័យខ្មែរក្រហមសម្ដីទាំងឡាយរបស់មេខ្មែរក្រហមឬអង្គការខ្ល้ายទៅជាមេគៀដឹកនាំដ៏ភ្លឺស្វាងហើយអ្នកដែលហ៊ានសួរដេញដោលពីសម្ដីរបស់
hay trâu kỳ dục từ vía chào. Nước khăn ông xa máy ní vĩnh, xong đây rô bò luộc nữ dụ ra thầm trầy Hun Sen nâng rô bò nẹ đậc nôm đồ tây tiết, trâu bàn kỳ chặt tục thà chi pra xa pra cọp đòi kết tệ bẩn đất, nâng bạch nha nhiên đọc bông bù. Đòi xong đây rô bò luộc nữ dụ ra thầm trầy, bố bình tật đòi kết tệ nâng bạch nha bù được chứ nế. Xong đây đẹp xênh bì luộc cư chi xong đây ạ kết tệ, xong đây là ngôn kháu thao tiệp. Chúng tiền lại nà đây nì dây ở vây khô bì xong đây luộc, có trâu kỳ chặt tục thà chi krom chun ạ kết tệ, chun là ngôn kháu, chun thao tiệp. Chúng bố phía xa vĩnh khăn ông xa mai khmai khó hôm, bịa khmai mùi chùm nuôn miên nây bẩn trả từ vĩnh, ưu ti ho bịa tha dọc từ cỏ sáng, rư dọc từ riêng sốt, mình mên miên nây tha miên xâm nàng bàn từ riêng sốt đội nây để riêng bàn sqoal nụ tề. Bà sân bà ông ca dọc từ riêng sốt, rư dọc từ cỏ sáng, cứ miên nây tha dọc từ cầm tịch chào. Khăn ông xa mai tay chú ní, kì mình sơ khơi miên ca pra bịa ảo bẩn trả tui bì nây đàm tiàng sống, đôi ca xa mai Pol Pot tế, กรอนแต่โดนในคลาคลาเปียดยืนทลอบลือลูกนิยุรัฐมนตรีฮุนเซนมีนประสาทจึงยังย้อบดูจีเปียทากาปีรัฐธรรมนูญชิอุติฮอมันแม่นมีนในบัญชาทารุมเลียรัฐธรรมนูญนุเตเปียกาปีนึ่งแต่มีนในทากาปีดอดเดลกรอนแต่มันกาปีรัฐธรรมนูญใต้กาปีอำนาจประดิษฐ์กาบากินิเยทารัฐบิบาลหนึ่งเฟื่อเอาไว้ไว้กรุบยางดำใบกาปีรัฐธรรมนูญคือมีนในทาเตยบังสำหรับบัง ត្រូវចាប់មនុស្សដាក់គុកចាប់ដើម្បីការពារអំណាចអ្នកណាក៏ដោយឲ្យទៅធ្វើសកម្មភាពអ្វីមួយដែលអាចឲ្យមេដឹកនាំគិតថាអាចប៉ះពាល់ដល់ការកាន់អំណាចរបស់ខ្លួនអ្នកនោះនឹងត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដល់អាយុជីវិតពីសំណាក់អាជ្ញាធរក្រោមពាក្យថាដើម្បីការពាររដ្ឋធម្មនុញ្ញនេះឯងនៅមានពាក្យមួយចំនួនទៀតដែលកំពុងពេញនិយមក្នុងវណ្ណៈមេដឹកនាំបច្ចុប្បន្ននោះគឺពាក្យអភិវឌ្ឍពាក្យនេះក៏មានន័យคล้ายពីន
អ្នករស់នៅតំបន់នោះប្រញាប់បបួលកូនចៅនាំគ្នាវិចបង្វិចទៅរកដើមឈើជ្រោកឲ្យហើយទៅបើចង្អុលចំប្រៃណាថាជាតំបន់អភិវឌ្ឍវិញមិនយូរមិនឆាប់ប្រៃនោះនឹងក្លាយជាទីរហោឋានដូចជាប្រៃឡងជាដើមចំពោះប្រជាជនវិញនៅសម័យខ្មែរក្រហមគេចែកជាពីរប្រភេទគឺប្រជាជនចាស់និងប្រជាជនថ្មីប្រជាជនចាស់គឺជាអ្នកដែលត្រូវបានពួកខ្មែរក្រហមក្តោបក្តាប់មុនឬដែលខ្មែរក្រហមហៅថារំដោះបានមុនរីឯប្រជាជនថ្មី គឺជាអ្នកដែលខ្មែរក្រហមទើបវាដណ្ដើមបានតាមក្រោយនៅពេលដែលពួកគេវាយរំលំរបបលោកសេនាប្រមុខលន់នល់នៅថ្ងៃទី17មេសាឆ្នាំ1975ដូច្នេះហើយបានជាជួនកាលគេហៅប្រជាជនថ្មីថាពួក17មេសានៅក្នុងសម័យតែជួននេះប្រជាពលរដ្ឋសាមញ្ញខ្លួនឯងហាក់ដូចជាមិនមានការបែងចែកក្រុមបកទេធ្វើត្បិតតែពួកគាត់អាចមានទស្សនៈគាំទ្របកផ្សេងគ្នាក៏ដោយពួកគាត់រស់នៅក្នុងស្រុកភូមិដោយសុខសាន្តជាមួយគ្នា
តាមពិតគឺអាជ្ញាធរនៅតាមមូលដ្ឋានទេដែលព្យាយាមបែងចែកតាមដានប្រជាជនថាជាក្រុមគ្រប់គ្រងគណៈបកនេះឬគណៈបកនោះបើពិនិត្យឲ្យមែនទែនទៅការបែងចែកពួកក្រុមហាក់មានទៅលើវណ្ណៈអ្នកដឹកនាំឯណោះទៅវិញទេគឺមានការបែងចែកយ៉ាងហោចណាស់ 3 ក្រុមគឺមានក្រុមអ្នកចាស់អ្នកថ្មីនិងអ្នកលក់ខ្លួនអ្នកចាស់គឺជាក្រុមអ្នកដែលបានរត់ទៅវៀតណាមរួចចូលរួមបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិថ្ងៃពីធ្នូដើម្បីចូ
ន់ក្នុងជួរគណៈបកប្រជាជនកម្ពុជាអ្នកថ្មីគឺជាអ្នកដែលបានចូលរួមជាមួយរដ្ឋាភិបាលក្រោយថ្ងៃ7មករាអ្នកថ្មីអាចមានតំណែងធំធំសំខាន់សំខាន់ក្នុងបកនិងក្នុងរដ្ឋាភិបាលបានខ្លះដែររីឯចំណាត់ថ្នាក់ទី3គឺពួកអ្នកលក់ខ្លួនវិញគឺជាក្រុមអ្នកនយោបាយដែលលោកនាយករដ្ឋមន្ត្រីអូសទាញបានពីគណៈបកនយោបាយដទៃតាមការផ្ដល់លុយកាក់ឬតំណែងក្រុមអ្នកលក់ខ្លួននេះមិនសូវមានមុខតំណែងដែលមានឥទ្ធិពលក្នុងរដ្ឋាភិបាលឬមានឱកាសចូលជ្រៅទៅក្នុងជួរគណៈបកប្រជាជនកម្ពុជាទេចំពោះស្ថាប័នព្រះមហាក្សត្រវិញរបបខ្មែរក្រហមមិនត្រូវការស្ដេចទេសម្ដេចព្រះនរោត្តមសីហនុត្រូវបានពួកខ្មែរក្រហមឃុំព្រះកាយនៅក្នុងព្រះរាជវាំងក្រុងភ្នំពេញពួកខ្មែរក្រហមចាត់ទុកថារបបសក្តិភូមិជារបបជិះជាន់ធ្វើស្រែលើខ្នងរាជផ្ទុយទៅវិញរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកដំកើងព្រះមហាក្សត្រតាមពិតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយដែលបានលើកសម្ដេចព្រះនរោត្តមសីហនុជាព្រះមហាក្សត្រឡើងវិញដោយមិនចាំបាច់ឲ្យព្រះអង្គពិបាកនឹងចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតឬចូលប្រឡូកក្នុងឆាកនយោបាយឡើយផ្ទុយពីពួកខ្មែរក្រហមដែលចាត់ទុកថាព្រះមហាក្សត្រគ្មានប្រយោជន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាស្ថាប័នព្រះមហាក្សត្រជាគន្លឹះមួយជាពិសេសក្នុងការដណ្ដើមសញ្ញាឆ្នោតដូច្នេះហើយបានជាលោកយកចិត្តទុកដាក់នឹងកិច្ចការព្រះបរមរាជវាំងខ្លាំងណាស់រហូតដល់ទៅចាត់ឲ្យមានមន្ត្រីជាន់ខ្ពស់ពីគណៈបកប្រជាជនកម្ពុជាទៅចាំហែហោមជួយតាមដានមើលកិច្ចការរបស់ព្រះអង្គផងលោកនាយករដ្ឋមន្ត្រីខ្លួនឯងវិញក៏ធ្លាប់មានប្រសាសន៍ជាសាធារណៈដែលថាលោកនឹងតាមការពីស្ថាប័នព្រះមហាក្សត្រជារៀងដរាបរហូតដល់ពេលណាដែលព្រះមហាក្សត្រឈប់ធ្វើតាមបញ្ជាលោកទើបលោករំលាយចោលចំណែកវិស័យសាសនាវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសាសនាអ្វីទាំងអស់ព្រះសង្ឃត្រូវពួកខ្មែរក្រហមចាប់សឹកហើយបញ្ជូនទៅឲ្យធ្វើការនៅតាមការដ្ឋានសម័យតេជោព្រះពុទ្ធសាសនាមានការវិវត្តប្លែកគួរឲ្យចាប់អារម្មណ៍ព្រះភិក្ខុសង្ឃរួមទាំងសម្ដេចសង្ឃផងអាចដើរឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាបានដោយមិនត្រូវបានចាត់ទុកថាខុសនឹងពុទ្ធឱវាទទេឯព្រះសង្ឃដែលមិនឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាហើយងាកមករួមដៃជាមួយប្រជាពលរដ្ឋក្នុងការស្វែងរកយុត្តិធម៌សង្គមទើបត្រូវអាជ្ញាធរចាត់ទុកថាជាព្រះសង្ឃក្លែងក្លាយមិនគោរពប្រតិបត្តិតាមគន្លងព្រះពុទ្ធសាសនាហើយត្រូវគេចាប់ដាក់គុកឬដេញវាយទាំងមិនទាន់សឹកទីក្រុងភ្នំពេញវិញកាលពីសម័យខ្មែរក្រហមគ្មានប្រជាពលរដ្ឋធម្មតារស់នៅទេខ្មែរក្រហមដេញប្រជាជនចេញអស់ឲ្យទៅធ្វើការនៅឯស្រែក្រុងភ្នំពេញសម័យឥឡូវមានមនុស្សរស់នៅកកស្ទះមិនមានការបណ្ដេញមនុស្សចេញទាំងអស់ដូចសម័យពលពតទេគេដេញតែតំបន់ដែលត្រូវអភិវឌ្ឍដោយដុំដោយដុំដូចជាតំបន់បឹងកក់បូរីកៃឡានិងដីក្រហមជាដើមនិយាយពីការអភិវឌ្ឍវិញគុំទៅយកសម័យខ្មែរក្រហមមកប្រដូចនឹងសម័យនេះឲ្យសោះសម័យខ្មែរក្រហមភ្នំពេញស្ងាត់ជ្រាបគ្មានការអភិវឌ្ឍអ្វីទាំងអស់ក្នុងសម័យដីជូគេអភិវឌ្ឍគ្មានសល់ចន្លោះណាមួយដុំទេដីសួនច្បារក៏អភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាធនាគារបឹងធម្មជាតិដែលមានមនុស្សរស់នៅក្បែរក្បែរមាត់បឹងក៏គេបណ្ដេញមនុស្សចេញរួចចាក់ដីលុបបឹងដើម្បីអភិវឌ្ឍទាំងស្រុងតែម្ដងសាលារៀនមន្ទីរពេទ្យរោងកុនរោងល្ខោនជាតិក៏ត្រូវគេអភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាកន្លែងម៉ាស្សាការ៉ាអូខេកាស៊ីណូឬជាផ្ទះបនជាដើមខ្មែរក្រហមមិនមានលុយចាយទេថ្វីត្បិតតែគេបោះពុំលុយមែនតែគេមិនដែលបញ្ចេញឲ្យប្រជាពលរដ្ឋចាយឡើយក្នុងសម័យដែលជួវិញលុយប្រភេទណាក៏មានដែរលុយរៀលលុយដុល្លារចាយពេញក្រុងលុយបាតលុយដុងចាយពេញប្រទេសហើយបើនិយាយអំពីសិទ្ធិក្នុងការផ្សាយនិងទទួលព័ត៌មានវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសោះតែម្ដងរបបនោះគ្មានវិទ្យុទូរទស្សន៍ឬកាសែតណាក្រៅពីរបស់អង្គការទេសម័យដែលជួវិញវិទ្យុទូរទស្សន៍កាសែតឯកជនមានប្រងព្រឹត្តរាប់មិនអស់ហើយអាចសរសេរសរសើរពីសម្ដេចបានដោយសេរីអ្នកកាសែតណាឬស្ថាប័នព័ត៌មានណាដែលមិនសរសេរសរសើរសម្ដេចត្រូវគេចាត់ទុកថាជាអ្នកកាសែតប្រឆាំងជាក្រុមអគតិឬជាក្រុមអ្នកនៅបរទេសមិនសូវយល់ពីស្ថានភាពពិតនៅកម្ពុជាសរសេរដើម្បីតែបន្ទុចបង្អាក់ដំណើរអភិវឌ្ឍរបស់សង្គមជាតិបើសរសេររិះគន់ខ្លាំងគេចាប់ដាក់គុកឬបាញ់ចោលតែម្ដង
ការធ្វើបាតកម្មតវ៉ាក៏មិនអនុញ្ញាតឲ្យមានដែរក្នុងសម័យប៉ុលពតសម័យនេះគេអនុញ្ញាតឲ្យមានការធ្វើបាតកម្មតវ៉ាខ្លះដើម្បីឲ្យស្របទៅនឹងនិយមន័យនៃសង្គមប្រជាធិបតេយ្យក៏ប៉ុន្តែប្រសិនបើការធ្វើបាតកម្មនោះបែបក៏ក្រៅក្រុមជួយបន្តិចបាតកោទាំងនោះលែងត្រូវគេចាត់ទុកថាជាបាតកោទៀតហើយគេបង្កើតឈ្មោះថ្មីថាជាក្រុមជនអនាធិបតេយ្យរួចគេបាញ់សម្លាប់ចោលតែម្ដងក្រោមហេតុផលថាដើម្បីរក្សាសណ្ដាប់
ដែលកាកបាតក្រហមជាដើមត្រូវខ្មែរក្រហមបំបិទមិនឲ្យមានក្នុងសម័យដែលជួលោកយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះស្ថាប័នមួយនេះរហូតដល់លើកដំកើងភារីរបស់លោកជាមេដឹកនាំទៀតផងតាំងពីសម្ដេចកតេប្រធិបណ្ឌិតបានឡើងដឹកនាំមកកាកបាតក្រហមកម្ពុជាបានរីចម្រើនខ្លាំងណាស់ហើយបន្តិចម្ដងបន្តិចម្ដងកាកបាតក្រហមកម្ពុជាបានបំពេញមុខងារបន្ថែមលើសពីនីតិរបស់ខ្លួន រហូតសង្ឃ្លាយជាសេនាធិការពង្រឹងគណៈបកប្រជាជនកម្ពុជាយ៉ាងមានប្រសិទ្ធភាពដោយស្ថិតក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចកតេប្រធិបណ្ឌិតដូច្នេះកាកបាតក្រហមកម្ពុជាលបបីរន្ទឺណាស់មានអ្នកនិពន្ធមួយចំនួនខំបូជាប្រាជ្ញាស្មារតីនិងកម្លាំងកាយចិត្តទាំងអស់ដែលខ្លួនមានដើម្បីនិពន្ធបទចម្រៀងនិងសរសេរបទយោការលើកសរសើរពីស្នាដៃរបស់សម្ដេចកតេប្រធិបណ្ឌិតក្នុងការដឹកនាំស្ថាប័នដ៏អស្ចារ្យមួយនេះ អ្នកខ្លះខំសរសេរនិងខំផ្សាយលើកសរសើរអំពីកាកបាទក្រហមកម្ពុជារហូតដល់ធ្លាក់ខ្លួនពីអ្នកនិពន្ធទៅជាបានងារជាឯកឧត្តមទៅវិញហើយប្រហែលដោយការជឿជាក់ក្នុងការដឹកនាំរបស់សម្ដេចកតេប្រធិបណ្ឌិតនេះដែរឈ្មោះអ្នករកស៊ីធំធំមួយចំនួនក៏តម្រង់ជួរគ្នាខ្ចប់លុយមកជួយកាកបាទក្រហមកម្ពុជាទោះជាមានការអំពាវនាវឬមិនមានក្តីពួកឈ្មួញទាំងនោះហាក់មានទឹកចិត្តជ្រះថ្លាណាស់ពួកគាត់គ្មានចង់បានអ្វីក្រៅតែពីបានឈរថតជា
ដែលបានបញ្ជាក់ថាបច្ចុប្បន្នប្រទេសកម្ពុជាកំពុងស្ថិតក្នុងដំណាក់កាលនៃការប្រែប្រួលអាកាសធាតុបាទនេះគឺជាការសាកល្បងប្រៀបធៀបមួយចំនួនពីសម័យខ្មែរក្រហមនិងសម័យដៃជូតើរបបទាំងពីរនេះដូចគ្នាឬខុសគ្នាយ៉ាងណានោះសូមលោកអ្នកស្ដាប់សម្រាប់ចិត្តខ្លួនឯងចុះខ្ញុំជួនច័ន្ទបុតវិទ្យុអាស៊ីសេរីវ៉ាត់មកកាន់វគ្គចុងក្រោយនៃកັບផ្សាយផ្ទាល់កម្មវិធីព័ត៌មានហាជុនទូរទស្សន៍អាស៊ីអាគ្នេយ៍ បាទនៅវគ្គនេះយើងនឹងរំលឹកនៅហតឡាញមួយចំនួនទៀតតានៅខាងខេត្តបាទទីមានជ័យបាទតាមភ្នាក់ងារមហាជនទូរទស្សន៍អាស៊ីអាគ្នេយ៍បានផ្ដល់តំណែងមកគឺពាក់ព័ន្ធទៅនឹងការប្រួយបារម្ភជាពិសេសជាប់ជាមួយនឹងសំណុំពរនឹងការស្នើសុំពីសំណាក់របស់ប្រជាពលរដ្ឋទៅកាន់សមត្ថកិច្ចនៅតាមច្រកព្រំដែននៅក្បែរនឹងប្រទេសថៃដោយសារតែការសំណល់ទូរទស្សន៍ចាស់ៗត្រូវបានឈ្មោះ នាំចូលជាបន្តបន្ទាប់យ៉ាងកក្រឹកកក្រែងដែលសកម្មភាពទាំងអស់នេះហើយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានការព្រួយបារម្ភចាគឺជានេះគឺជារូបភាពដែលយើងទទួលបានពីសំណាក់ក្រុមការងារព័ត៌មានមហាជននៅខាងខេត្តបន្ទាយមានជ័យដែលក្នុងបញ្ជាក់ថាទូរទស្សន៍ចាស់ចាស់ដែលមានផ្ទុកគ្រឿងអេឡិចត្រូនិកជាកាកសំណល់គេចោលចានៅក្នុងប្រទេសថៃគឺមានន័យថានាំចូលលើផលិតផលដែរគេឡើងប្រើប្រាស់បានហើយគឺជាកាកសំណល់តែម្ដង ដែលគេនិយាយថាមានក្រុមឈ្មួញនាំពីប្រទេសថៃចូលមកដល់ប្រទេសកម្ពុជាតាមច្រកតំបន់ម៉ាឡៃស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យយ៉ាងហូរហែគ្មានការទប់ស្កាត់នោះទេហើយសកម្មភាពនេះត្រូវបានគេនិយាយថាឈ្មួញធ្វើឡើងបំពានឹងច្បាប់ហាមឃាត់របស់ក្រសួងបរិស្ថានការនាំចូលកាកសំណល់ទូរទស្សន៍ចាស់ចាស់បែបនេះត្រូវបានមន្ត្រីជំនាញបរិស្ថានលើកឡើងថាធ្វើឲ្យបង្កផលប៉ះពាល់បរិស្ថានធ្ងន់ធ្ងរតែម្ដង នៅពេលដែលគេចោលគ្រឿងអេឡិចត្រូនិកទូរទស្សន៍ចាស់ចាស់នោះនៅក្នុងលំហគ្មានលក្ខណៈបច្ចេកទេសត្រឹមត្រូវនោះទេសកម្មភាពនៃការនាំចូលទូរទស្សន៍ចាស់ចាស់ដែលជាកាកសំណល់ពីសំណាក់ឈ្មួញត្រូវបានប្រជាពលរដ្ឋប្រាប់ឲ្យដឹងថាគេធ្វើឡើងស្ទើរតែរៀងរាល់ថ្ងៃទៅហើយទូរទស្សន៍ចាស់ចាស់ទាំងនោះគឺគេដឹកជញ្ជូនអស់រទេះតាមកម្មកករឆ្លងកាត់ច្រកតំបន់ម៉ាឡៃហើយយកមកស្តុកទុកនៅឃ្លាំងមួយកន្លែងន
យកទៅបោះលក់នៅខេត្តបន្ទាយមានជ័យការបណ្ដាលបណ្ដោយឲ្យមានការនាំចូលកាកសំណល់ផលប៉ះពាល់បរិស្ថានគ្មានការទប់ស្កាត់និងបង្ក្រាបហើយឈ្មួញធ្វើឡើងយ៉ាងរលូនបែបនេះត្រូវបានគេដាក់ការសង្ស័យថាឈ្មួញគប់ខិតគ្នាជាមួយនឹងកយនិងមន្ត្រីជំនាញពាក់ព័ន្ធមួយចំនួនទៀតឈរជើងនៅតំបន់ម៉ាឡៃនាំឲ្យមានការនាំចូលនៅទូរទស្សន៍ចាស់ចាស់ចូលមកធ្វើរៀងរាល់ថ្ងៃតែម្ដងបើមិនមានការគប់ខិតគ្នាពីមន្ត្រីនៅប្រចាំការនៅទីនោះទេទូរទស្សន៍ចាស់ចាស់នោះមិនអាចឆ្លងដែនចូលមកដល់ប្រទេសកម្ពុជាបាននោះឡើយសកម្មភាពនៃការនាំចូលទូរទស្សន៍ចាស់ចាស់តាមច្រកតំបន់ម៉ាឡៃនេះ
chmuoy thvoe chi chamho cha chamho tae mdaong mon khlaich avai nu te trou ban ke prab oi dang tha mien chmuoy nyang chmuoy ruk ni yo mok stok tok na phum kandal khom malai hau yok tu oi bos oi chmuoy thom na krong serey saphon mien chmuoy thaman nei chmnoy phleu lik 1 nang chmuoy chmuoy yeng nei chmnoy kbae phsa malai chop phleu chiet lek 59b nâng chmuôn chmuôn san nâu chm nôi phùm đôn khô mà lấy hồi chmuôn chmuôn san ní cô bạn bác sơ bà cam cân bằng bay xâm bọ tù tù chá chá dọc cho tớ lụa nâ lờ tìm xà tiệt phò chá cư kê bà này đăng tha ở sơ cam mạp hiệp nâng ní cư mình khai cho ra nẹ nà lói vì phù tha sơ cam mạp hiệp ní chmuôn bàn thơ vi chì dù chân nàm học hỏi chá bà chấn bạch chì phù rốt nâng mạ hạ chún đạc ca sòng xài bà hai lời tìm biên ca sung cả lốm khúc khách bắt đó nâng bàn chay phao và dầu bàn chùm mùi nâng phụ rồi viên chùm mùi này nòm chốn nâng mình trây mà chùm nút tôi chê nhưng mình chỉ từ lẽ khán tụ tự nụ tì và tập bảo mát nè tế đại quạt màn bật băng bò đầm miền đi và còn bằng thái tụ bây chỉ chẳng nào cả đói rương ní bông phụ ung bà chìa bộ rốt nâng mà hạ chốn nơi tàm biến cả prui bà rộng hay còn mình cả đằng lưu chắn tam rạ dạ bà bòn sọp sái ta mà dạ nhẹ xa bò đầm biến nôm nơi cổng võ nâng cầm nâng nít chun từ cánh thân nạ lờ bà hãy cho nông nông phong đây tệ tông từ nâng bành hắn ít ở đại ca lăng chia chùm ngó thả ta miên ca xạ ca chùm môi khne khang ở cối á ná chạc khang cối rồi có ớt cái nông nông cổng càng nghe bò đầm biến mà chồn có bán tệ tông từ cánh ở lục chạp xà vát bật thiên ca đại gia lại cối nâng rò tà co bà chăm chơ đầm bòn mà lấy làm bây ở chùi bọc lưu bì bành hắn nì tại tôi được sập lô mình ai tệ tàu bàn tế đòi bị đòi đã thá cho bà vồn chấm bôi lục liên xô nà nà ở xô xà nà chà bà thiên xà ca cam phong trô bà trăm đập bòn cho mà lấy bàn bà bị đăng tha ca nằm cho tôi được tu cha cha núc khang lô mình sơ chỉ bàn đăng rừng nụ tê xôm lô bằng vai từ xã xu côi tự đằng cho ba chiêng bị pro khang cam phong trô tru bị nhật này tổng lĩnh là tập phong hồ bà há đại miên tại ca nằm cho tại phần đầu chà cái phong tình năng bảnh hà này đáy ở lục khâm dục cho xâm tố lục dâm lý bật thêm bình tí bạc thang khai bình tí miền trì ban bạc chạy đăng tha tù đồ tù chạc chạy để nôm chôn một nút cứ chia cả xâm nói bạc cốp để cử thân ạ bà dục một cái chân này nâng đột cháu vì bạc cốp chỉ bạc bò lầm hô bạc giá cả bà sân cháu lượt đấy thuở ấy khôi côn lập hiệp đấy nâng cháu thì khăn ông tắc đứng thuở ấy bạc bò đó tắc nụ phô đài cho lục ban bạc chạy đăng tiết tha bảnh hà cả xâm nói cử rương electronic chạc chạy ní กระทรวงปฏิภาณกำปองแต่มีการระดับต่างๆการนิยมที่ดากรขมายกระทรวงจุลศึกษาแต่ดาวบองโอนในนครบันไดสุขุมเฟซบุ๊กให้ขนมทั้งงานนี้ได้คือนิยมเมียนประกำคลาคลาจอมปูเปี่ยสมใดมวยจำนวนระบบโลกวากรมหงปนตายมนุษย์ทวีปการประกำนิยมกระจังอาบองโอนต่างอักเนียสรับปิดสมใดโลกวากรมหงจุลมวยนิยมต่างอักเนียสันทานระบบขยงคือดาวไฟที่แต่ที่ประเภทในยุคยุคเอาประชาชนเนี่ยเชื่อแผนที่ แต่เวียตรมตรึงมันเป็นแผนที่คล้ายๆแผนที่ตรมตรึงตัวเชื่อมือเชื่อแผนที่บ้านมือเชื่อแผนที่อุตเตมุได้หายที่มีเดียสายพรมแดนในยุคยุคมังเปรอของการช่วยพรมแดนจมูกอุตเตมินามเชื่อสายพรมแดนตรมตรึงอัดเวียนคล้ายๆอัดเวียนข้อปีจะฉบับตามอัดเวียนข้อปีฉบับตามที่เป็นเช่นเดียสกเรย์สันนิษฐานหายของเกียร์บอกย้อมคือจะส่งกระจายอะไรกระจายไปหาพรมแดนไปหาสายพรมแดนจับปีปีดีใส่ส่งออกจับ ประจำใจก็มาเรียนแต่การถือว่าปากกาปากมังกรทางกรุงศรีมาเราเรียกตีอย่างที่ตีเราทำปฏิเยกว่าสัจจะเอาเบียดตรงนั้นเอาเบียดตะโกนตรงนั้นตีนคือเชื่อปฏิเดี๋ยวโลกว่ากำหงกำปงแต่บัดบังในอำเภอกบฏเชียร์ระบอกล้วนนะโลกคบคัดจมวยนองหุ่นแสนดับใบกัดได้ดาวยุ่นให้โลกนิยายท้าแผนตีได้โลกโยมออกเตียงตัวจมวยนองยูอันคือเชื่อแผนตีปิดประกอบโลกนิยายนี่ เปรียบโดยเฉพาะเจี๊ยบปรดขมายกิลงงไปย้ายนะลูกก็ท้าเจี๊ยบปรดขมายหลงงให้ช่อมจำปราบลูกถ่าแผนตีได้ลูกโยมออกเตียงตัวจมวยนึงยูอันกู้เหมือนแมนจีแผนตีขนาดมวยเลื่อมร้อยปอนด์เลยกู้กรอนแต่จีแผนตีมวยขนาดเลือ50 ปอนด์ให้ลูกโยมออกเตียงตัวจมวยนึงยูอันดำใบบังพรพเนจรไปเจี๊ยบปรดขมายถ้าแผนตีแต่งปีนี่กู้จีแผนตีแต่มวยนะกู้มีนรุกเรียงนั่งรูปเพียบโดยขี้เนี่ย ให้รูปเพียบโดยคณิคยมกรมตรอนะคยมกรมตรอจมปัวกาได้ลูกบางฮันจะแผนตีนี่ดาวซาแต่แผนตีได้เตียงตัวโดยคณีนี่เหมือนแมนจะแผนตีขนาดมวยเลื่อมร้อยปอนด์เต้คือกรอนตายจีแผนตีขนาดมวยเลือ50 ปอนด์แต่ผนอก
ប៉ុន្តែខ្ញុំចង់ប្រាប់លោកថាខ្មែរមិនត្រូវការចំពោះខ្នាតមួយលើ 50,000 ទេខ្មែរត្រូវការផែនទីដែលជាខ្នាតមួយលើ 100,000 គឺជាផែនទីបនណាខ្ញុំចង់ជម្រាបលោកចេះហើយលោកគួរតែយកផែនទីខ្នាតមួយលើ 100,000 ដើម្បីយកមកផ្ទៀងផ្ទាត់ដើម្បីយកមកបញ្ជាក់ឲ្យប្រជាពលរដ្ឋខ្មែរគាត់បានឃើញ លោកកុំអោយយកអាផែនទីដែលខ្មែរមិនត្រូវការយកមកបង្ហាញប្រជាពលរដ្ឋខ្មែរណាលោកធ្វើអញ្ចឹងគឺលោកធ្វើមិនត្រូវទេហើយលោកកុំអោយអះអាងហើយលោកកុំអោយបញ្ជានៃប្រជាពលរដ្ឋខ្មែរអោយបញ្ឈប់ចំពោះការនិយាយចំពោះផែនទីណាលោកគួរតែពិចារណានៅពាក្យសម្ដីរបស់លោកផងហើយខ្ញុំចង់ជម្រាបលោកថាប្រជាពលរដ្ឋខ្មែរដូចជាខ្ញុំជាដើមគឺខ្ញុំមិនគ្រប់គ្រងខ្ញុំត្រូវតែប្រឆាំងខ្ញុំត្រូវតែទាមទារចំពោះផែនទី ដែលពិតប្រកបគឺជាផែនទីបនផែនទីដែលខ្នាតមួយលើ100ប៉ុនដើម្បីឲ្យពួកលោកបញ្ជាឲ្យប្រជាពលរដ្ឋខ្មែរបានដឹងព្រោះទឹកដីដែលប្រជាពលរដ្ឋខ្មែរគាត់ធ្វើដំណាំធ្វើស្រែធ្វើចម្ការរបស់ពួកគាត់នេះត្រូវយួនវារឹបអូសយកនេះហើយលោកហ៊ានអះអាងថាផែនទីដែលលោកបង្បោះបង្គោលព្រំដែនជាមួយនឹងយួនគឺជាផែនទីពិតប្រកបអញ្ចឹងបានសេចក្តីថាប្រជាពលរដ្ឋខ្មែរដែលគាត់រស់នៅលើដីរបស់ខ្មែរនេះបានសេចក្តីថាលោក បានសេចក្តីថាប្រជាពលរដ្ឋខ្មែររស់នៅលើទឹកដីរបស់យួនមែនទេលោកវ៉ាកំហុងពាក្យសម្ដីរបស់លោកគឺលោកបញ្ជាក់នៃអត្តន័យបែបនេះហើយបងប្អូនទាំងអស់គ្នាយើងត្រូវតែស្ដាប់ទាំងអស់គ្នាចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់កំពុងតែមានការឈឺចាប់ដែលត្រូវពួកជនជាតិយួនវាអស់យកដីដូច្នេះហើយបងប្អូនទាំងអស់គ្នាស្ដាប់មតិរបស់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នា ហើយលោកហៅនាំហុងគួរតែបានស្ដាប់ឯណាលោកស្ដាប់មើលប្រជាពលរដ្ឋខ្មែរដែលគាត់មានការឈឺចាប់ឯដែលយួនវាយកដីចំពោះពួកគាត់ឯលោកគួរតែស្ដាប់ផងតិចរបស់លោកអត់តន់ថ្លង់ទេណាលោកគួរតែស្ដាប់ហើយលោកគួរតែពិចារណាថាប្រជាពលរដ្ឋខ្មែរគាត់មានការឈឺចាប់ប៉ុណ្ណាណាហើយដីរបស់គាត់ដែលគាត់ធ្វើដំណាំធ្វើស្រែចម្ការសពថ្ងៃនេះយួនវាអស់យកដីរបស់គាត់ហើយវានិយាយថាជាដីរបស់វាណាហើយលោកបែរជាហ៊ានអះអាងថាព្រំដែនផែនទី គឺជាផែនទីពិតប្រកបដែលលោកបោះបង្គោលប្រំដែនជាមួយនឹងយួនអញ្ចឹងបានសេចក្តីថាដីដែលប្រជាពលរដ្ឋខ្មែរដែលគាត់រស់នៅនោះគឺជាដីរបស់យួនមែនទេលោកហៅនាំហុងណាលោកឃើញឯងការឈឺចាប់ចំពោះប្រជាពលរដ្ឋខ្មែរយ៉ាងម៉េចលោកមានពិចារណាទេបើសិនជាប្រជាពលរដ្ឋគឺជាលោកឯងវិញណាដែលផ្ទះរបស់លោកឯងកំពុងតែរស់នៅដីរបស់លោកឯងកំពុងតែធ្វើស្រែចម្ការត្រូវយួនវារឹបអូសយក ត្រូវយួនវានិយាយថាផ្ទះនេះផ្ទះដែលលោករស់នៅគឺជាផ្ទះរបស់យួនដីដែលលោកធ្វើចម្ការគឺជាដីរបស់យួនតើលោកមានការឈឺចាប់ទេណាលោកគួរតែយកខួរក្បាលរបស់លោកមកវិភាគចំពោះបញ្ហាអស់នេះហើយលោកគួរតែពិចារណាចំពោះការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរយ៉ាងម៉េចហើយលោកឲ្យប្រជាពលរដ្ឋខ្មែរបញ្ឈប់ការនិយាយចំពោះផែនទីលោកចេះនិយាយទៅរួចណាលោកវ៉ាកំហុងលោកនេះគឺជាជនក្បត់ជាតិ ខុកខិតជាមួយហ៊ុនសែនដើម្បីកាត់ដីទៅឲ្យយួនដូច្នេះហើយផែនទីដែលលោកយកមកបង្ហាញនៃផែនទីដែលលោកយកមកបង្ហាញជាមួយនឹង UN លោកគ្រាន់តែបំផន់ប្រជាពលរដ្ឋខ្មែរឲ្យបញ្ឈប់ការនិយាយចំពោះផែនទីតែប៉ុណ្ណោះហើយលោកកំពុងតែបិទបាំងអ្នកអង្គើក្បត់ជាតិរបស់ខ្លួនហើយខ្ញុំចង់សួរចំពោះលោកវិញក្នុងនាមលោកណាជាមួយនឹងលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីខ្មែរទាំងមូលនេះចុះហេតុអ្វីក៏រកផែនទីខ្នាតមួយលើ 100,000 រកមិនឃើញ អញ្ចឹងលោកមិនបាច់ធ្វើជានាយករដ្ឋមន្ត្រីទេណាហើយខ្ញុំចង់ប្រាប់លោកថាលោករកមិនឃើញទោះជាលោករកឃើញក៏លោកធ្វើរកមិនឃើញដែរព្រោះបើសិនជារកឃើញនៃផែនទីខ្នាតមួយលើ 100,000
Hun Sen cứ chỉ chôn cả bát chết. Lục và cầm hông lục hào nằm hông cứ chỉ chôn cả bát chết đằng ạ. Phụ lục anh cầm bông tại bật băng, cầm bông tại bằng phôn thân nét nên phải chia bó rốt khả mai. Lục anh kết tha phải chia bó rốt khả mai là ngất lưng ống. Phải chia bó rốt khả mai mình dốn. Né. Thơ ở vậy cứ sát là phụ lục anh bọc bạc chẳng phụ qua tay bằng nó. Hai nơi chồng mình chọc ní nè. Nhóm chồng ai cầm phụ lục anh á. Lục và cầm hông lục hào nằm hông nâng lục Hun Sen. Nâng bạc phụ rồi bỏ lục mua chồng nôn tiết. Ở miên ca chư chấp nâng kết phải cha na chẳng phụ bị xâm đấy bong phô bánh mánh nè để quạt giấy nè. Lúc vô mà tệ rồi bỏ phụ qua tập phải cha na tới. Lúc phải phía tới. Tha phải chia bộ rốt khả máy kìa miên ca chư chấp bánh nè. Nó. Lúc qua tập kết phong. Đại lúc thưa chứ mình trầy đất nôn bà tê khả máy tập mũ nè. Lúc trầy tập phải cha na. Hơi chung xông bạp lục nè. Bởi chìa bộ rốt khám ái, cứ mình bình chốp chìa đại khát trong bộ phán tì. Lúc ra tại cái rốt khơn trong bộ phán tì bốn, đại chìa phán tì khát mùi lơm rồi bọn. Bộ khám ái trong bán trong bộ phán tì để khát mùi lơm rồi bọn. Bộ phán tì nó cứ bình chạy tha, đây khám ái nơi trầm ná. Dũng dọc đây khám ái trầm ná, nó cứ bởi chìa bộ rốt khám ái trong bán trong bộ phán tì nó. Hai phán tì nó bình chạy tặng ọ. Trong bộ phương bởi tôi đây khám ái tăng bị cọc trò tăng bị ở vầy tặng ọ cứ chìa chẳng hai khám ái mình bình chụp ấy chẳng phụ phán tì. Lúc ra tại ban, lúc ra tại rốt hơn chẳng phụ phán tì khá nạn mùi lượm rồi bọn. Đầm bây mộc bình chế áo bình chế bộ rốt khám ái quạt đằng. Dốt mộc bằng hang áo bình chế bộ rốt khám ái quạt bán khơn. Hai nịch chông thì đa con khám ái áo mà tê hai bóng bồn từ ngọc này. Nịch chông cơ sông áo cún, nâng sông chùm điệp lìa. Xôn nhớ xua bóng bồn, bà chưa bắt mẹ nơi khăn ông sơ nâng cà rào sọc tạo này. Ngay này cứ ở nhóm bà lòng bà đông nâng ngay tìm mũi cứ bàn bà chọp hay. Hay phần tay ca bà lòng bà nhóm nâng cứ ở miên phiếp mình bà rào cả đây mua chùm nuôn. Hay nâng miên phiếp rùm khan bà nhé ngay đọc nhóm mình tên. Cứ ở bê bà rắc nhóm bà lòng nâng cứ thoa mà đai nè. Ăn kết cá cứ nơi ở thân nạ cứ miên nâng mỏ thuyền mũi. Ở nơi cho nâng một vụ bệnh mùi. À nó bé phật nhóm bà lón cứ thòm ta đôi thân nạ kê thân nạ ấy. Nhưng ta đọc bê nhóm bà lón bê thân ấy. Nên một thân nạ nhóm cứ nhạc kê ca chấn khóc lại tì kê mòn. Cứ ở miền đọc buôn nè, nơi cho một vụ ụt. Hai chị bà xác nhạc kê ca nó cứ quát. Căn tù sắp nâng thọt nhóm bê nhóm phục bông ta bà lón tiền. Hai bà tam khi nhóm đang cứ ở tam bà xa rồi bỏ ai đâm hông chung ở đó. Đại quát cứ chia rốt mặt tay của xuống ọc rôm ba. Và cả hai than ọc miền nà miền sật bà tù sắp thọt nó tệ. Admin đã nắp ra mình tha thó đấy cứ xong bây giờ sắp ra tụ sắp không về để sắp bỏ lõng nước lòng đốt bỏ lõng cứ admin sắp đây bằng tay đập quạt ở bộ quạt thở hay thọ nhầm chân nhưng mà đang thảm mạch đai cứ quạt bóng biên cho ba phải hay mũi tiệt ở bên nhầm của phong bỏ lõng nắng cứ miên nẹt ba cho mà xua ở ba cho mà xua mua hay xua lệch tóc nhầm tiệt hay ở không ca xua nắng mà thân ăn xua thì nhầm mà nẹt tiệt thì bóng xua lệch tóc hay kia xua bị chẹt cho mùa chẳng anh ấy cứ chỉ phê mình pro cả đấy phù bên nó bên nhom của phong và lóng hay mà su bị chẹn chẳng hay bờ sẹp nhom cứ nhom con tro mình tên sầm rạp ca rất bận tăng nông ca và lóng phù vía thưa ở xa bằng hai nơi sầm rạp phê bật bọc luôn nông ca và lóng bên tai bờ sẹp nhom cứ vía chỉ ca ở bậc ca là lắm tăng tay tràn bê nông thạ bọc nhom nơi bê đáy bê ngay được nhom và lóng nè hay để cho nên sau mà ngay sau ấy nông niên khi nhom nông đã bịa sna sau ăn ra công vì ở bậc thiên mình ti ở mình ở bậc thiên mình đôi bà lõng là ở chi lấy vật con đã bay qua chui on ra công nâng điệp trăm nè ở ông kết ca ai miên sản tập thuộc nâng điệp điệp rồi công ai miên phiệp rồi nhé nè thật bà tay bạn đi tiệt với chân xong ốc con hay ốc con bóng vô đọc đi đã mang lực tập chất khi nhóm hay tụi bây giờ miên ca rầm khan tay thằng ấy đi cứ nên nhóm xung xu thuê ban cực sùm nua bần tay còn hà là tập hóa dựa đăng mấy tay khi nhóm ban thuê cực sùm nua cực áo hay ở miên trần lọ hay được chân ốc con hay nên khi nhóm xung xu ốc con xong chú lại đang xe video đi bà to không ốc con chân bà dương chi ở bà to đi đai cứ dương ban mà bị kháng khai tạ cáo tạ tôn từ nâng rương mùi đai hình thang ở lục dây đại miền vầy chạp bà chôn bà lục dây nó cao sợ buôn ở chân năm tạ hai đại lục dây rùa nơi khuyên tì phân tế hai lục dây ban xoay rộng ở mà chạ chùm nuôi nằm bầy ở chùi tạ đà lục dây phóng lục dây rùa nơi khăn ông ở sọc rì vốn khai tạ cáo chà nơi khăn ông vầy chiên cao sập chân nam ta hái cứ cao sập bồn chân nam ta hái nick nó không rụp hiệp nick tôi sẽ cái chốn chà lục dây chmu tha lục dây cầm láng lục dây luôn nơi không ập te đó cầm sập môi hai lục dây sập ngày nick còn miên chung ngữ bị chạm cài đái hai miên côn chà ơi na đầm bay chết tì păng cùng nẹt nô tê luôn nơi ta mình này anh cột hai păng từ lơ nẹt chật khang đại kê tai tai chui hoặc xa chà miên ở hộp mai chầm này chầm nọc anh thành tôi chỉ ở bị chạm thằng ấy chun ta đó lục dây chẳng tơ chả hai nước non nước co dân khơi thà lục dây cầm láng cứ quạt
sắp ngay nè cứ miền trung ngư phong đáy cứ mình ai ngược đà rồi thế bà sân chị ạp miền kê kìa quát cứ quát mình ai ngược ngược bì kê tê rồi thế đà nì hay cứ chìa phá lục bạc mình tên xâm rạp ca rô nơ rô bà lục dây sắp ngay nè chẳng sắp ngay lục nẹ khơi nhai miền tà nẹ chất kháng thế đà bê nà lục dây chẳng ngược đà tà nà mà đong chẳng bắt đáy bắt chương chẳng to là tà miền nẹ mà chùi kìa chùi lược lục dây chẳng tớ ban là lục dây ai ngợp đà rồi chàng chân lục dây đây đấy lục dây cầm lang bàn chân xong mà công càng nghi chú ý chạy nơi bà xa rịp bà rộp rồi bà lục dây còn mình bà chân cao sạp bùn chân bà hỏi hãy bà dây tới chì tụ được cốt chân tại mà đông đấy bà rút nơi tại ai bàn chân xong sạp bà xa thích bà ông có rút đó សប្បុរសជននានាដែលកំពុងតែតាមដាននៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីគ្នេសូមមេត្តាជួយដល់លោកយាយដែលគាត់កំពុងតែជួយសង្គ្រោះបន្ទាន់ហើយក៏មានកូនគ្មានសាច់ញាតិពឹងអាងទៅលើតែប្រជាជនជាពិសេសគឺអ្នកជិតខាងដែលគាត់បានផ្ដល់អាហារជាប្រចាំជាពិសេសគឺមានបងប្អូនយើងនៅទីនេះក៏ជាអ្នកក្រីក្រផងដែរ ជួយដល់លោកយាយដល់កំសត់ទុសាទុតោះព្រះអង្គម្ចាស់នៅមានយធាជាថ្លាជួយអាយុជីវិតខ្ញុំក៏សូមឲ្យបានក្តីសុខក្តីចម្រើនជួបទាំងព្រះសិបាទាំងធម៌កុំអោយវិញលោកផ្នែកយ៉ាងណាយ៉ាងណាក៏សូមឲ្យបានចម្រើនទុសេចក្តីអស់លោកទាំងអស់ផ្នែកចាអញ្ចឹងយើងឃើញថាក្រោយពីកម្មវិធីរបស់យើងបានធ្វើការ ផ្សាយទៅទាំងខាងសប្បុរសជនរបស់យើងលោកក៏មានការចូលរួមជួយទៅដល់លោកយាយផងដែរហើយអ្វីដែលយើងទទួលបាននោះគឺខាងភ្នាក់ងារទទួលអាស៊ីគ្នារបស់យើងប្រចាំនៅក្នុងខេត្តតាកែវនោះគឺគាត់បានចែករំលែកព័ត៌មានក៏ដូចជាបញ្ហារបស់លោកយាយនឹងទៅដល់ខាងសប្បុរសជននៅខាងច្រកភ្នំដិនចាហើយអញ្ចឹងភ្នាក់ងារយើងក៏ទទួលបានអំណោយសប្បុរសធម៌នោះគឺជាថវិកាចំនួន15ម៉ឺនរៀល ហើយអំណោយជាថវិការនេះទី1គឺទទួលបានពីសប្បុរសជនរបស់យើងគឺលោកច័ន្ទតារាចំនួន10ម៉ឺនរៀលនិងទី2ពីលោកហ៊ុនតុលាចំនួន5ម៉ឺនរៀលអញ្ចឹងបាញ់មិញតាមរយៈរូបភាពនេះលោកអ្នកឃើញហើយខាងក្រុមការងាររបស់យើងខ្ញុំក៏បានយកទៅជូនទៅដល់លោកយាយផ្ទាល់ដៃហើយចំនួន15ម៉ឺនរៀលហើយថវិការនេះយើងគិតថាជាការជួយសម្រាលមួយផ្នែកតូចទៅដល់ទុកលំបាករបស់លោកយាយដែលកំពុងតែជួបប្រទះសពថ្ងៃនេះ នេះជាការចូលរួមចំណាយពីសំណាក់បងប្អូនប្រជាពលរដ្ឋរបស់យើងពីសំណាក់លោកអ្នកដែលមានចិត្តបុណ្យចាជួយទៅដល់លោកយាយមានបច្ចៈសម្បត្តិកំណើតជូនទៅដល់ទស្សនិកជនបានមើលទៅព្រោះថាលោកយាយគឺជាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តតាកែវនេះគឺតាំងពីឆ្នាំ1621ឆ្នាំកំណើតរបស់លោកយាយចានេះគឺជាផ្ទះជាខ្ទមតូចមួយរបស់លោកយាយដែលស្នាក់នៅសពថ្ងៃនេះ អ្វីដែលជាបញ្ហាលំបាកយើងឃើញថាដោយសារលោកយាយមិនអាចលើកដើរខ្លួនឯងបាននេះគឺជាបញ្ហាប្រឈមមួយដែលត្រូវការឲ្យមានអ្នកនៅមើលថែលោកយាយប៉ុន្តែអ្វីដែលជាអកុសលដោយសារលោកយាយអត់មានកូនមានចៅអីនៅមើលថែទេមានតែអ្នកជិតខាងតែប៉ុណ្ណោះសពថ្ងៃនេះចាស់ហើយសូម្បីតែថវិកាដែលយកទៅប្រគល់ជូននេះក៏យើងឃើញថាអ្នកជិតខាងគាត់ជាអ្នកជួយចាត់ចែង មើលថែទាំជួយលោកយាយទៅព្រោះថាលោកយាយនៅម្នាក់ឯងលោកយាយមិនអាចថែទាំនៅរបស់ទ្របអីបានទេលោកយាយគាត់ណាសូមមកថាធ្វើយ៉ាងណាជួយចិញ្ចឹមគាត់នឹងសង្គ្រោះគាត់រហូតដល់ពេលដែលគាត់អស់ជីវិតទៅចុងក្រោយចាបាទបាទអរគុណលោកអ្នកនាងនឹងប្រិមត្តទូរទស្សនិកជនជាទីគោរពនេះគឺជាអតីតភាពជាក់ស្ដែងរបស់លោកយាយបាទដែលជាទូរគុតជន បាទហើយសពថ្ងៃនឹងមានអាយុរហូតដល់ទៅ90ឆ្នាំទៅហើយជីវិតចុងក្រោយចង់ទទួលទានចង់បរិភោគអាហារយ៉ាងម៉េចអីដើម្បីគេហៅថាជីវិតចុងក្រោយរបស់លោកយាយណាបាទអញ្ចឹងសង្ឃឹមថានឹងមានសប្បុរសជនអស់លោកអ្នកមានចិត្តបុណ្យលោកអាចនឹងចាប់អារម្មណ៍បាទជួយឧបត្ថម្ភថវិកាជាក់ស្ដែងទៅតាមលទ្ធភាពបាទហើយយើងខ្ញុំសូមសម្រាប់បន្តិចសិននៅ